សូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធី Idea Talk នៃសារព័ត៌មាន The Cambodia Daily ហើយរាត្រីនេះវាគ្មិនរបស់យើងមានបណ្ឌិតសេងសេរីអ្នកស្រាវជ្រាវអំពីការអភិវឌ្ឍសង្គមនិងលោកសេងវ៉ាន់លីអ្នកតាមដានភូមិសាស្ត្រនយោបាយនៅតំបន់អាស៊ីប៉ាស៊ីហ្វិកលោកទាំងពីររូបនឹងចូលរួមពិភាក្សាលើប្រធានបទស្តីអំពីថាតើការសម្រេចចិត្តនៃប្រទេសកម្ពុជាមិនចូលរួមវេទិកាស្វែងរកសន្តិភាពសម្រាប់ប្រទេសអ៊ុយក្រែនក្នុងប្រទេសស្វីសនាំឲ្យកម្ពុជាខាតអ្វីខ្លះឬក៏ចំណេញអ្វីខ្លះប្រសិនបើលោកនាងមានសំណួរឬយោបល់សូមសរសេរនៅក្នុងប្រអប់ comment ខាងក្រោមនៃការផ្សាយរបស់យើងតាមអាស័យដ្ឋាន www.facebook.com/withoutfearoffavorkh សូមជម្រាបសួរបណ្ឌិតសេងសេរីលោកសេងវ៉ាន់លីបាទសូមជម្រាបសួរបាទជម្រាបសួរបាទបាទរីករាយណាស់បាទជួបលោកជាថ្មីម្ដងទៀតលោកសេងវ៉ាន់លីហើយបណ្ឌិតសេងសេរីយើងខានជួបគ្នាយូរហើយបាទសូមស្វាគមន៍ហើយស្គមតាលោកទាំងពីររូបសុខសប្បាយទាំងអស់គ្នាបាទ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 ខ្ញុំសូមប្រាំសេចក្តីថាសន្និសិទឬជំនួបប្រជុំកំពូលស្វែងរកសន្តិភាពពីសមាជិកសហគមន៍អន្តរជាតិតែងតែកើតមានបន្ទាប់ពីមានប្រទេសធំមានអំណាចណាមួយរំលោភច្បាប់អន្តរជាតិទន្ទ្រានឈ្លានពានវាយលុកលុយប្រទេសជិតខាងក្នុងគោលបំណងណាមួយរដ្ឋការរុស្ស៊ីបើកការវាយប្រហារដោយកម្លាំងទ័ពទៅលើប្រទេសឯករាជ្យអធិបតេយ្យអ៊ុយក្រែនមកទល់ពេលនេះមានរយៈពេលជាង2ឆ្នាំហើយនៅតែមិនទាន់ឃើញថាចាញ់ឈ្នះរដ្ឋាភិបាលស្វីសបានផ្ញើលិខិតអញ្ជើញទៅកាន់ប្រទេសចំនួន160ប៉ុន្តែមានប្រទេសមិនដល់100មកទល់ថ្ងៃនេះគឺមានតែ90ពីគ្រប់ទ្វីបក្នុងពិភពលោកបានប្រាជ្ញាថានឹងចូលរួមក្នុងជំនួបកំពូលនៅតំបន់ខ្ពង់រាបមួយតំបន់ភ្នំមួយនៅទីក្រុង Birkenstock ប្រទេសស្វីសបាទស្វីសជាប្រទេសឯករាជ្យអព្យាក្រឹតចង់ធ្វើវិភាគប្រធានរួមចំណែកដើរតួជាអ្នកជួយរកសន្តិភាពឲ្យប្រទេសអ៊ុយក្រែនដោយទទួលយកសំណើ10ចំណុចពីទីក្រុង Kiev ឲ្យពិភពលោកជួយរកដំណោះស្រាយបាទសំណួរទី1របស់ខ្ញុំបណ្ឌិតសេងសេរីថាការសម្រេចចិត្តនៃប្រទេសកម្ពុជាមិនចូលរួមវេទិកាស្វែងរកសន្តិភាពសម្រាប់ប្រទេសអ៊ុយក្រែនក្នុងប្រទេសស្វីសនោះនាំឲ្យប្រទេសកម្ពុជាខាតឬក៏ចំណេញអ្វីខ្លះបាទបាទសូមអរញ្ញាជម្រាបសួរលោកហាសានម្ដងទៀតហើយជម្រាបសួរអរបាទជម្រាបសួរបងប្អូនអ្នកស្ដាប់ The Cambodia Daily បំពេញនឹងយើងឈានទៅដល់ការឆ្លើយទៅខាងនៃចំណេញខ្ញុំក៏ចង់បង្ហាញត្រួសត្រាសថាមកដល់ពេលនេះដោយវិ័យដែលលោកហាសានបានលើកឡើងអញ្ចឹងវាមានរយៈពេល28ខែហើយរវាងសក្តិសង្គ្រាមកើតឡើងនៅអ៊ុយក្រែនហើយជាសង្គ្រាមមួយដែលត្រូវពិភពលោកមើលឃើញថាជាសង្គ្រាមឈ្លានពានពីភាគីរុស្ស៊ីហើយគ្រប់គ្នាមើលឃើញថាប្រទេសអ៊ុយក្រែនហ្នឹងគឺជាប្រទេសដែលរងគ្រោះរសារការឈ្លានពានហើយអ្នកដែលនៅពីអ្នកដែលនៅគ្រប់គ្រងប្រទេសអ៊ុយក្រែនទាំងសភាវុធទាំងថាវិការទាំងប្រភពរ៉ៃបន្ទប់ផ្សេងផ្សេងហ្នឹងវាច្រើនសិតតែប្រទេសលោកសេរីហើយក៏ត្រូវបានមើលឃើញថាជាប្រទេសដែលមាននិន្នាការប្រឆាំងជាមួយនឹងរុស្ស៊ីដែរហ្នឹងទី1ទី2បើយើងមើលមកដល់ពេលនេះយើងឃើញថាស្ថានភាពរបស់សង្គ្រាមនៅអ៊ុយក្រែនហ្នឹងគឺនៅតែបន្តអូសបន្លាយហើយអ្វីដែលសំខាន់ហ្នឹងគឺវាបង្ហាញអំពីសម្ដាប់ធ្នាប់ពិភពលោកមួយដែលបន្តនៅតែជាសម្ដាប់ធ្នាប់ដែលមានប៉ូលពីរធំធំដែលមានប៉ូលកុម្មុយនីសហើយនិងប៉ូលលោកសេរីបើយើងសង្កេតមើលទៅលើការបួចផ្ដើមរបស់ប្រទេសស្វីសនៅក្នុងការស្វែងរកសន្តិភាព
នៅក្នុងការបញ្ចប់សង្គ្រាមនៅរុស្ស៊ីនេះហើយនៅបញ្ចប់សង្គ្រាមនៅអ៊ុយក្រែននេះអ្វីដែលយើងគួរឲ្យសោកស្ដាយដោយអ្វីដែលលោកហាសានបានលើកឡើងថាមានតែ90ប្រទេសទេចូលរួមក៏ប៉ុន្តែក្នុងនោះរឿងដែលគួរឲ្យសោកស្ដាយបំផុតគឺរុស្ស៊ីមិនត្រូវបានអញ្ជើញឲ្យចូលរួមទេហើយរុស្ស៊ីត្រូវបានមើលឃើញតែជាភាគីសំខាន់ណាស់នៅក្នុងការបញ្ចប់សង្គ្រាមនៅអ៊ុយក្រែនអ្វីដែលខ្ញុំសង្កេតឃើញមានទស្សនៈពីរធំៗដែលពាក់ព័ន្ធទៅនឹងកម្ពុជាទស្សនៈមួយមើលឃើញថាកម្ពុជាមិនចូលរួមកិច្ចប្រជុំដើម្បីចូលរួមវេទិកាដើម្បីស្វែងរកសន្តិភាពនៅក្នុងប្រទេសអ៊ុយក្រែននេះត្រូវបានមើលឃើញថាកម្ពុជានឹងមានជំហរទៅតាមប្រទេសចិនដែលចិនបានបដិសេធមិនចូលរួមដោយសារតែហេតុផលមិនមានវត្តមានរបស់រុស្ស៊ីហើយចិនបង្ហាញហេតុផលថាមិនចិនមិនជឿថានឹងអាចរកដំណោះស្រាយស្វែងរកសន្តិភាពបានដោយសារតែភាគីម្ខាងទៀតនឹងអវត្តមានចំណុចមួយទៀតក៏មានទស្សនៈមួយថាកម្ពុជាក៏ស្ថិតនៅក្នុងចំណោមបណ្ដាប្រទេស70ផ្សេងទៀតដែលមានសិទ្ធិនៅក្នុងការបដិសេធមិនចូលរួមនៅក្នុងកិច្ចប្រជុំនេះហើយបើយើងពិនិត្យមើលទៅលើអ្វីដែលអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបច្ចុប្បន្នជាប្រធានប្រតិភូនោះបានបង្ហាញថាមិនចូលរួមនៅក្នុងសន្និសីទឬនៅក្នុងវេទិកានេះដោយសារតែមិនជឿថានឹងអាចស្វែងរកសន្តិភាពបានដោយសារតែមិនមានវត្តមានភាគីចំនួនមួយផ្សេងទៀតជាពិសេសរុស្ស៊ីនឹងនៅក្នុងការកិច្ចប្រជុំនេះក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយខ្ញុំមើលឃើញចេះខ្ញុំមើលឃើញថាវិជារឿងដែលគួរឲ្យសោកស្ដាយដែលកម្ពុជាមិនបដិសេធមិនចូលរួមសោកស្ដាយត្រង់ថាកម្ពុជាអាចមានឱកាសនៅក្នុងការចែករំលែកនៅបទពិសោធន៍ស្វែងរកសន្តិភាពរបស់ខ្លួនទៅប្រទេសអ៊ុយក្រែនជាពិសេសនៅក្នុងសន្និសីទដែលមានប្រទេស90រហូតដល់90ចូលរួមដោយសារតែកម្ពុជាមានបទពិសោធន៍ស្វែងរកសន្តិភាពទោះបីសន្តិភាពនោះត្រូវបានសម្របសម្រួលដោយអង្គការសហវិជាតិត្រូវបានសម្របសម្រួលដោយបណ្ដាប្រទេសលោកសេរីផ្សេងទៀតក៏ដោយប៉ុន្តែបទពិសោធន៍របស់កម្ពុជាសំខាន់ណាស់នៅក្នុងការចែករំលែកដើម្បីធ្វើម៉េចបង្រួមស្ថានភាពរបស់អ៊ុយក្រែននិងរុស្ស៊ីអាចឈានទៅដល់ការចរចាគ្នាដោយទ្វេភាគីឬក៏ដោយមានការសម្របសម្រួលពីអន្តរជាតិនោះបាទបាទសូមអរគុណលោកផ្សេងវ៉ាន់លីតើខ្មែរចំណេញអ្វីខាតអ្វីបើមើលជ្រុងនិយាយថាកិច្ចការទូតនិងសេដ្ឋកិច្ចបាទលោកផ្សេងវ៉ាន់លីបាទជំរាបសួរបាទតើប៉ុណ្ណឹងតើកម្ពុជានឹងចំណេញអ្វីខ្លះពីការចូលរួមហ្នឹងខ្ញុំគិតថាការប្រកាសមិនចូលរួមរបស់លោកប្រធានបច្ចុប្បន្នរបស់កម្ពុជាឬក៏ពីប្រមុខរដ្ឋាភិបាលហើយរហូតដល់ពេលនេះយើងអត់ឃើញមានការឯកភាពថាបញ្ជូនតំណាងកម្ពុជាចូលរួមទេគាត់ថាយើងគិតថាផែជាគ្មានតំណាងចូលរួមទៀតផងតែអ្វីដែលខ្ញុំសង្កត់សង្កេតឃើញនោះការបដិសេធបញ្ជូនរួមរបស់កម្ពុជានោះតែប៉ុណ្ណឹងវាឆ្លើយតបទៅនឹងសកម្មភាពការទូតមួយចំនួនរបស់រុស្ស៊ីកន្លងមកនេះយើងអាចទស្សនវិស័យសន្តិភាពការសម្បត្តិនឹងបានតាមរយៈការរៀបចំសន្តិសិទ្ធសន្តិភាពដែរដោយសារយើងដឹងហើយថាកិច្ចប្រជុំកពុលស្ដីពីសន្តិភាពនៅអ៊ុយក្រែនដែលរៀបចំដោយស្វីសនេះតាមពិតទៅមិនមែនជាសន្តិសិទ្ធដើម្បីបញ្ចប់ការចរចាបញ្ចប់សង្គ្រាមនោះទេដោយលំដាប់សេរីលើកឡើងវាធ្វើឡើងក្នុងគោលបំណង
ដើម្បីគ្រប់គ្រងក្រែននិងមិនគ្រប់គ្រងរុស្ស៊ីដូច្នេះបានចាំចាស់ផ្ទះដូចលោកផាសានបានលើកឡើងឯងអាចបានចេញរុស្ស៊ីឲ្យចូលរួមតែពិតវាក៏ជាយុទ្ធសាស្ត្រមួយផ្នែកការទូតរបស់ក្រែនក្នុងការរក្សាការគ្រប់គ្រងឲ្យមានកាន់តែទូលំទូលាយសម្រាប់មេគីឈ្មោះតរុកសមត្ថភាពត្រឹមត្រូវរបស់ក្រែននៅក្នុងលក្ខណៈយូរអង្វែងតែជាពិសេសក្រែនចង់បង្កើតកាយវិភាពគ្នាជុំវិញគោលការណ៍ដែលជាមូលដ្ឋានមួយចំនួននៅក្នុងការដោះស្រាយបញ្ហានៅពេលអនាគតយើងមុននឹងយើងដឹងការសម្រេចចិត្តរបស់រដ្ឋថៃបើយើងគិតថានៅពេលដែលមានការអញ្ជើញពីភាគីស្វីសមករដ្ឋថៃបើកម្ពុជានឹងគេតែងតែផ្ញើរបៀបរៈមកជាមួយផងថាការបរិស័ទមិនចូលរួមនេះប្រហែលជាអាចរដ្ឋថៃបើឬក៏លោកប្រធានបណ្ឌិតបានមើលរបៀបរៈនៃកិច្ចប្រជុំនឹងហើយតែជារួមរួមអ្វីដែលយើងទទួលបានពីរបៀបរៈនៃកិច្ចប្រជុំទ្រទ្រង់ពីបណ្ដាញសារព័ត៌មានទូទៅនោះគឺប្រដំសំខាន់ទៅលើបញ្ហាសុខភាពនុយក្លេអ៊ែរដោយអ៊ុយក្រែននោះគាត់ចង់សង្កត់ធ្ងន់ទៅលើហានិភ័យដែលបង្កឡើងដោយរោងចក្រថាមពលនុយក្លេអ៊ែរតំបន់សាពូរីសៀដែលរុស្ស៊ីកាត់កំពុងកាន់កាប់ហើយក៏បញ្ហាសន្តិសុខស្បៀងក៏ជាបញ្ហាមួយដែលសំខាន់ការដោះស្រាយការរំខាននៃការគ្រប់គ្រងស្បៀងអាហារសកលដែលបណ្ដាលមកពីការឈ្លានពានរបស់រុស្ស៊ីកន្លងមកហ្នឹងក៏វាបិទដល់សេរីភាពនៃវាចររបស់អ៊ុយក្រែនការនាំចេញស្បៀងទៅកាន់ទីផ្សារសកលបន្ថែមលើនេះគឺបញ្ហាថាមពលសំស្របថាមពលរបស់អ៊ុយក្រែនតែម្ដងយើងសង្កេតឃើញថាការវាប្រហាររបស់រុស្ស៊ីវាធ្វើឲ្យខូចខាតដល់ហេដ្ឋារចនាសម្ព័ន្ធថាមពលរបស់អ៊ុយក្រែនធ្ងន់ធ្ងរណាស់ដែលបញ្ហានេះបង្កផលឲ្យបាក់ដល់ប្រជាជនអ៊ុយក្រែនក៏ដូចជាសកម្មភាពសេដ្ឋកិច្ចរបស់អ៊ុយក្រែនអាបញ្ហាទាំងអស់នេះដែលខ្ញុំគិតថាដែលធ្វើឲ្យរដ្ឋាភិបាលកម្ពុជាបដិសេធមិនចូលរួមព្រោះថាជាសន្និសីទដែលបង្ហាញពីការគ្រប់គ្រងអ៊ុយក្រែនជាងស្វែងរកដំណោះស្រាយជាក់លាក់ណាមួយបើយើងនិយាយអំពីយន្តការទូតរបស់អ៊ុយក្រែនតែប៉ុន្តែអាកំណត់ដូចដើមប្រជុំនេះតែប៉ុន្តែវាមានកម្រងធ្វើឡើងមួយឆ្នាំជាងហើយតាមរយៈកិច្ចប្រជុំការផ្លាស់ការនានាដែលស្នាក់នំអ៊ុយក្រែនទប់ដាក់ឆ្នាំព្យាយាមជំរុញឲ្យកិច្ចសន្និសីទសន្តិភាពនឹងកើតឡើងថ្ងៃ15 16នេះស្វីសដែលជាម្ចាស់ផ្ទះហ្នឹងគាត់បានចេញដូចហ្នឹងហើយថាចាំប្រទេសគឺថាក្នុងនោះមានប្រទេសជាច្រើនពីតំបន់ផ្សេងហ្នឹងប្រទេសខ្លះក៏ចូលរួមទៅហើយប្រទេសមួយចំនួនទៀតក៏ប្រកាសមិនចូលរួមហើយប្រទេសមួយចំនួនធ្វើបាត់តែមិនប្រកាសមិនចូលរួមជាប្រមុខរដ្ឋក៏ប៉ុន្តែយ៉ាងហោចណាស់គេក៏បានចាត់តំណាងរបស់ខ្លួនហ្នឹងដើម្បីចូលរួមដើម្បីស្វែងយល់អំពីទិសដៅនៃផែនការសន្តិភាពដែលអ៊ុយក្រែនគាត់ដាក់ចេញតាមពិតបើយើងសង្កេតមើលដូចលោកហាសានលើកឡើងអាកិច្ចប្រជុំកំពូលដែលកំណត់យកថ្ងៃទី15 16នេះតាមពិតទៅវាជាការរងចាំលទ្ធផលនៃកិច្ចប្រជុំ G7 ជាពិសេសលើបញ្ហាអ៊ុយក្រែនដែលនឹងធ្វើឲ្យដែលធ្វើឡើងនៅសប្តាហ៍នេះដូចលោកហាសានបានលើកឡើងថាអ៊ុយក្រែនក៏នឹងពឹងថា G7 នេះនឹងពង្រីកការគ្រប់គ្រងរបស់ខ្លួនដើម្បីជួយជំរុញកិច្ចការកម្លាំងប្រៃរបស់អ៊ុយក្រែនក្នុងការបង្កកលុយឬក៏ទ្រព្យសម្បត្តិរបស់រុស្ស៊ីដែលមាននៅក្នុងទឹកដីអឺរ៉ុបដើម្បីប្រោរុស្ស៊ីនៅការប្រើប្រាស់ដើម្បីកសាងនឹងស្ដារសេដ្ឋកិច្ចឡើងវិញនិងចំណាយក្នុងវិស័យការពារជាតិរបស់នេះយើងសង្កេតមើលប្រទេសមិនមែនតែកម្ពុជាទេដែលប្រកាសមិនចូលរួមបើយើងមើលពីវត្តមានមិនចូលរួមឬក៏វត្តមានចូលរួមពីប្រទេសអាស៊ានហ្នឹងមានមួយចំនួនដែរយល់ដឹងថារុស្ស៊ីនៅអ៊ុយក្រែនគឺជាប្រទេសនាំចេញស្រូវសាឡៃនៅប្រេង
ផ្កាឈូកឬក៏ផលិតផលកសិកម្មផ្សេងទៀតផលិតផលទាំងនេះវាមានសារៈសំខាន់សម្រាប់ប្រទេសសហជាតិអាស៊ានដូច្នេះការសម្រេចចិត្តចូលរួមមិនចូលរួមវាបង្ហាញពីសារៈសំខាន់នៃដំណាក់ទំនងផ្នែកសេដ្ឋកិច្ចនិងនយោបាយរវាងប្រទេសសហជាតិអាស៊ានមួយជាមួយនឹងអ៊ុយក្រែនដែររហូតមកដល់ពេលនេះយើងឃើញថាសហជាតិអាស៊ានមានការបែកបាក់គ្នាទៅលើការចូលរួមមិនចូលរួមប្រទេសមួយចំនួនប្រកាសចូលរួមដូចជាទីម៉ូហ្វីលីពីនសិង្ហបុរីនិងថៃប្រកាសចូលរួមកិច្ចប្រជុំនេះដោយសារគេគិតថាវាអាចនឹងជួយសម្រួលដល់ការដោះស្រាយបញ្ហាស្បៀងហ្នឹងឲ្យបានទលំទូលាយហើយកាត់បន្ថយអាវិបត្តិសេដ្ឋកិច្ចសកលដែលកើតឡើងមិនមែនត្រឹមតែបញ្ហាកូវីដទេអាសកម្មភាពនេះវាធ្វើឲ្យរាំងស្ទះឬក៏កំណត់សេដ្ឋកិច្ចសកលនឹងថយចុះប្រទេសមួយចំនួនទៀតក៏មិនទាន់មានភាពច្បាស់លាស់ថាចូលរួមឬមិនចូលរួមដែរគំតែគេថាគេរំពឹងថានឹងចូលរួមដូចជាឥណ្ឌូនេស៊ីអាចនឹងចូលរួមនៅសានឥណ្ឌូនេស៊ីមានដល់បានដល់ទួលនីតិសំខាន់ក្រោយអំពីរុស្ស៊ីក៏ឈ្លានពានអ៊ុយក្រែនហើយយើងឃើញថាជំនួបរវាងភាពដៃជូកូវីវីដូដូជាមួយនឹងលោកសេរីនស្គីនឹងញាប់តាំងពីសង្គ្រាមកើតឡើងឆ្នាំ2022ជាដាច់ម៉ាឡេស៊ីខ្ញុំគិតថាប្រហែលជាមិនចូលរួមទេដោយសារម៉ាឡេស៊ីក៏ឡងពត់នឹងបញ្ហានានាជាពិសេសតបដល់សំខាន់ទៅលើបញ្ហាមីយ៉ាន់ម៉ានិងបញ្ហានៅកាសារវាងអ៊ីស្រាអែលនិងកាសាអញ្ចឹងប្រទេសមួយចំនួនផ្សេងទៀតដែលប្រកាសមិនចូលរួមការពីកម្ពុជាហ្នឹងគឺឡាវនិងវៀតណាមដែលជាប្រទេសសង្កត់ឲ្យឃើញពីអាសារៈសំខាន់នៃការប្រកាន់ជំហររឹងមាំរបស់ប្រទេសទាំងពីរនេះប្រទេសទាំងពីរហ្នឹងយើងដឹងថាបានឆ្លងអនុប្រវៀតលើសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិប្រឆាំងទៅនឹងរុស្ស៊ីតែឡែកកម្ពុជាបានគ្រប់គ្រងហើយចូលរួមគ្រប់គ្រងទៅលើការតទល់របស់សេចក្តីសម្រេចអង្គការសហប្រជាជាតិផងក៏តែក្រោយមកនៅពេលដែលមានការសម្រេចឲ្យមានព្យួរអាសនៈសិទ្ធិមនុស្សរបស់រុស្ស៊ីកម្ពុជាបានធានាអនុប្រវៀតចំណុចត្រង់នេះជារបត់មួយដែលសំខាន់ដែលយើងអាចមើលឃើញថាកម្ពុជាអាចប្រើជាប្រែប្រួលជំហររបស់ខ្លួនពីការកោតទោសការឈានពានរុស្ស៊ីហើយបែរមកបង្ហាញអំពីភាពទន់ភ្លន់របស់ខ្លួនជាមួយនឹងតំណែងការទូតជាមួយរុស្ស៊ីហើយក៏ក្រោយមកនេះរសារតការទូតអនុប្រវៀតជាងឃើញថាសកម្មភាពនៃការទូតរបស់កម្ពុជាត្រូវបានមានភាពកើនឡើងរវាងរុស្ស៊ីនិងកម្ពុជាអាផលវិបត្តិដែលខ្ញុំអាចមើលឃើញថាវាអាចកើតមានឡើងសម្រាប់កម្ពុជានោះគឺវាបង្ហាញអំពីអាភិបមិនដឹងណោនៅក្នុងកលការអន្តរជាតិឬក៏សម្រាប់ធ្នាប់ផ្អែកទៅលើច្បាប់ក៏ដែរផលប្រយោជន៍ដែលកម្ពុជាទទួលបានយើងគិតថាបើសិនជាកម្ពុជាប្រកាសចូលរួមសន្និសីទសន្តិភាពនៅអ៊ុយក្រែនគឺកម្ពុជាអាចទទួលបានមួយចំនួនដែរបញ្ហាមួយដែលខ្ញុំមើលឃើញគឺការពង្រឹងចំហបន្ថែមលើការគ្រប់គ្រងរបស់ខ្លួនដោយដល់សំខាន់ទៅលើសម្រាប់ឆ្នាំពិភពលោកដែលតែលើច្បាប់ហ្នឹង Rule Based International Order ហើយនឹងរក្សាបាននៅអាចំហទៀងទាត់ដែលម្ដងគ្រប់គ្រងហើយម្ដងទៀតហាក់បើដូចជាមានទូតកិត្តិយសពាក់ព័ន្ធនឹងកិច្ចសន្និធិពាក់ព័ន្ធនឹងសន្តិភាពហ្នឹងដោយសារតែដូចខ្ញុំលើកឡើងថាដំណើរការសន្តិភាពវាមិនអាចបញ្ចប់ដោយកិច្ចប្រជុំមួយឬក៏ពីរហើយភាគី1ភាគី1ទៀតតែបានតតចោលទេវាជាដំណើរការនៃការពិភាក្សាវាជា dialogue ជាការចូលរួមនេះវាប្រសើរសំខាន់មិនត្រឹមតែបញ្ជាក់បង្ហាញអំពីការតាំងចិត្តរសារនៅជំហររបស់កម្ពុជាកន្លងមកទេវាជួយឲ្យកម្ពុជាអាចពង្រឹងនិងពង្រីកវិស័យការទូតរបស់ខ្លួនបន្ថែមទៀតហើយកម្ពុជាក៏អាចជាប្រទេសដូចលោកបណ្ឌិតសេងសេរីលើកឡើងចឹងចូលរួមដោយត្រង់ក្នុងផែនការតាក់តែងផែនការសន្តិភាពសម្ដៅដល់ខ្សែវិបត្តិឬក៏បញ្ចប់វិបត្តិនៅអ៊ុយក្រែនហើយជំរុញបន្ថែមក៏ដូចជាចូលរួមយ៉ាងសកម្មក្នុងបញ្ហាមនុស្សធម៌ប្រធានបទមួយនៃគណៈបរិញ្ញាបត្រនៃកិច្ចពិភាក្សានៅប្រទេសស្វីសហ្នឹងគឺមនុស្សធម៌នេះជាបញ្ហាចម្បងដែរកម្ពុជាកន្លងមកនេះយើងឃើញថាក្រោយអំពីកម្ពុជាគ្រប់គ្រងអ៊ុយក្រែន
ប្រចាំទៅនឹងការជំនឿពលស៊ីកម្ពុជាបានតាំងចិត្តថានឹងជួយផ្នែកមនុស្សធម៌ដូចជាការបញ្ជូនអ្នកជំនាញដោះមីនកាន់ក្របខ័ណ្ឌអង្គការសហប្រជាជាតិហើយនឹងជការបណ្ដុះបណ្ដាលអ្នកជំនាញមន្ត្រីបអុយក្រែនទៅលើបញ្ហាហ្នឹងអាចចំណុចដោះមីនដែលវាធ្វើឲ្យខ្ញុំគិតថាការបដិសេធរបស់កម្ពុជាជាតែតែជាមិនបញ្ជូនអ្នកដំណើរមកកម្ពុជានោះវាធ្វើឲ្យបាត់បង់ចំហដែលខ្លួនប្រកាន់ចុះកន្លងមកហើយក៏វាបង្ហាញអំពីអាការងាររេមិនទៀងទាត់នៅក្នុងវិស័យការទូតអន្តរជាតិរបស់ខ្លួនបាទបាទបាទសូមអរគុណលោកសេងវ៉ាន់លីបាទខ្ញុំជជែករឿងនេះបន្តិចទៀតបាទបន្តិចទៀតបាទបាទខ្ញុំចង់រំលឹកអ្វីដែលបណ្ឌិតសេងសេរីលោកមានប្រសាសន៍ពីខាងដើមអំបញ្ញមិញនោះបាទត្រឹមត្រូវណាគឺថាយើងបាត់បង់ឱកាសល្អពីព្រោះប្រទេសកម្ពុជាធ្លាប់មានពិសោធន៍ធ្លាប់ហែលឆ្លងកាត់សហគមន៍អន្តរជាតិធ្លាប់ជួយដោះស្រាយបញ្ហាក្រោយពីមានសង្គ្រាមឈ្លានពានពីអ្នកខ្លាំងទៅលើអ្នកទុនខ្សោយជាខាងនោះបាទហើយអាចមានដូចថាពាក្យពេចន៍ល្អៗនៅបើសិនណាចូលរួមសហគមន៍អន្តរជាតិក៏បានជួយបញ្ចប់សង្គ្រាមជួយរកសន្តិភាពឲ្យពលរដ្ឋខ្មែរដែរប្រទេសកម្ពុជាដែរបាទហេតុអ្វីបានជារាជរដ្ឋាភិបាលដឹកនាំដោយលោកហ៊ុនសែននិងកូនប្រុសបែរខ្នងដាក់សហគមន៍អន្តរជាតិអញ្ចឹងបាទសំរុំទេបើសមាគមអាស៊ានសង្ហបុរីហ្វីលីពីនឯឥណ្ឌូនេស៊ីក៏ចូលរួមធ្លាប់ចូលរួមប្រជុំដែរហើយគេនឹងចូលរួមនៅក្នុងសន្និសីទឬក៏កិច្ចប្រជុំកំពូលនេះទៀតបាទឥណ្ឌូនេស៊ីធ្លាប់ចូលជួយដោះស្រាយតាំងពី2022 2023มันនៅស្ងៀមទេមិនមែនថាមិនចូលរួមទេតើប្រទេសកម្ពុជាធ្វើអញ្ចឹងសំរុំទេបណ្ឌិតសេងសេរីខ្ញុំគិតថាចំហរបស់កម្ពុជានៅក្នុងការចូលរួមមិនចូលរួមនេះខ្ញុំមើលទៅបើយើងមើលពីមុំប្រទេសដែលធ្លាប់ឆ្លងកាត់សង្គ្រាមហើយត្រូវបានជួយជ្រោមជ្រែងដោយសហគមន៍អន្តរជាតិនៅក្នុងការបញ្ចប់សង្គ្រាមស្វែងរកសន្តិភាពខ្ញុំគិតថាវត្តមានរបស់កម្ពុជានៅក្នុងការប្ដូរផ្ដើមនេះទោះបីយើងទោះបីការប្ដូរផ្ដើមនេះត្រូវបានមើលឃើញថាជាការប្ដូរផ្ដើមមិនមែនជាការប្ដូរផ្ដើមដើម្បីស្វែងរកសន្តិភាពទេប៉ុន្តែជាការប្ដូរផ្ដើមដើម្បីស្វែងរកការគ្រប់គ្រងចំពោះអ៊ុយក្រែនក៏ប៉ុន្តែឱកាសនៅក្នុងការបង្ហាញអំពីចេតនាដែលស្វែងរកសន្តិភាពឬក៏ចែករំលែកនៅរសជាតិដែលទទួលបានពីសន្តិភាពឬក៏សេចក្តីសុខដែលទទួលបានពីសន្តិភាពហ្នឹងគឺសំខាន់ណាស់សម្រាប់បណ្ដាប្រទេសផ្សេងផ្សេងទៀតក៏ប៉ុន្តែខ្ញុំអ្វីដែលខ្ញុំមើលទៅហេតុផលដែលកម្ពុជាបដិសេធហ្នឹងអាចថាមានផលប្រយោជន៍មួយចំនួនដែលយើងនឹកស្មានហើយដែលយើងមានយើងអាចធ្វើការសន្និដ្ឋានបានទីមួយខ្ញុំគិតថានៅពេលដែលកម្ពុជាបង្ហាញចំហមិនចូលរួមអាចនឹងទទួលបាននៅគេហៅថាការយោគយល់ពីរុស្ស៊ីព្រោះតែជាពិសេសតកតងទៅនឹងរឿងបំរុលបំណុលកាលពីសម័យសង្គ្រាមបើសិនជាកម្ពុជាអាចបង្ហាញចំហច្បាស់លាស់នៅក្នុងការមិនចូលរួមនៅក្នុងវេទិកានេះរុស្ស៊ីអាចពិចារណានៅក្នុងការកាត់បំណុលដែលខ្លួនបានផ្ដល់ជូនកាលពីកំឡុងសង្គ្រាមនោះប៉ុន្តែអ្វីដែលយើងមើលទៅជាការខាត់បងដែរនោះគឺខាត់បងឱកាសនៅក្នុងការបង្ហាញខ្លួននៅក្នុងវេទិកាដែលមានប្រទេសរហូតដល់90ទោះបីជាមានប្រទេស70នឹងមាននឹងអាចអវត្តមានក៏ដោយចំណុចមួយទៀតក៏យើងក៏កម្ពុជាក៏អាចត្រូវបានសហគមន៍អន្តរជាតិមើលឃើញថាអាចជាការបង្ហាញនៅការបែកខ្នងទៅលើយន្តការអន្តរជាតិ
ក៏ប៉ុន្តែអ្វីដែលសំខាន់ហ្នឹងយើងបានសង្កេតឃើញថាកាលពីព្រឹកមិញនេះក៏ឃើញមានការរៀបចំសន្និសីទសារព័ត៌មានស្ដីអំពីការមិនចូលរួមឬក៏ចូលរួមនៅក្នុងវេទិកានេះដែរហើយកម្ពុជាប្រើប្រាស់សារនយោបាយមួយថាកម្ពុជារក្សាជំហរនៅក្នុងការគ្រប់គ្រងទៅលើយន្តការអង្គការសហប្រជាជាតិជាយន្តការដែលអព្យាក្រឹតនៅក្នុងជាយន្តការនៅក្នុងការគ្រប់គ្រងទៅលើការស្វែងរកសន្តិភាពតាមយន្តការអន្តរជាតិតាមយន្តការអង្គការសហប្រជាជាតិប៉ុន្តែអ្វីដែលសំខាន់លើកនេះការរៀបចំដោយប្រទេសស្វីសនេះគឺជាការរៀបចំដែលហាក់ដូចជាមើលរំលងនៅគេហៅថាភាគីដែលសំខាន់តែប៉ុន្តែស្វីសគួរតែពិចារណានៅក្នុងការអញ្ជើញជាជាងការមើលរំលងឬក៏បដិសេធមិនអញ្ជើញរុស្ស៊ីឲ្យចូលរួមខ្ញុំជឿថាបើសិនជាក្នុងករណីស្វីសអញ្ជើញរុស្ស៊ីឲ្យចូលរួមទុកឲ្យរុស្ស៊ីបដិសេធដោយខ្លួនឯងវិញអាហ្នឹងវាបង្ហាញអំពីភាពចំណេញនៅក្នុងកម្រិតអន្តរជាតិក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយវេទិកានេះគឺបានផ្ដល់ឱកាសជាអ្នកដែលចំណេញធំជាងគេហ្នឹងគឺអ៊ុយក្រែនយើងនិយាយបែបនេះមិនមែនមានន័យថាអ៊ុយក្រែនកើតសង្គ្រាមហើយយើងគិតថាអ៊ុយក្រែននឹងទទួលផលចំណេញប៉ុន្តែក្នុងដំណាក់កាលនេះអ៊ុយក្រែនក៏ស្វាស្វែងរកការគ្រប់គ្រងដែរហើយអ្វីដែលអ៊ុយក្រែនមានឱកាសនេះគឺទីមួយបានបង្ហាញនៅផែនការសន្តិភាព10ចំណុចទៅបណ្ដាប្រទេស90នោះផងហើយផែនការ10ចំណុចនេះហើយដែលខ្ញុំគិតថាយើងមិនទាន់ដឹងថាផែនការ10ចំណុចនេះមានអ្វីខ្លះទេក៏ប៉ុន្តែខ្ញុំគិតថាប្រវត្តិនៃកម្ពុជានៅទីនោះកម្ពុជានឹងអាចផ្ដល់នៅអនុសាសន៍ថា10ចំណុចនេះគួរតែកាត់ចំណុចណាចេញគួរតែដកចំណុចណាគួរតែទុកចំណុចណាគួរតែថែមចំណុចណាដើម្បីធ្វើម៉េចឲ្យភាគីរុស្ស៊ីនឹងអាចទទួលយកបានតែហើយណាក៏អាចទទួលយកការបើកភ្លើងនៅក្នុងការចរចាដែរអានឹងចំណុចទី1ចំណុចទី2អ្វីដែលសំខាន់មួយទៀតហ្នឹងគឺលើកនេះទោះបីជាអ៊ុយក្រែនមិនទទួលបានការគ្រប់គ្រងទៅលើផែនការសន្តិភាព10ចំណុចនេះក៏ដោយក៏ប៉ុន្តែអ៊ុយក្រែននឹងទទួលបាននៅការគ្រប់គ្រងផ្នែកខាងហិរញ្ញវត្ថុដើម្បីអាចនឹងបន្តដង្ហើមនៅក្នុងការធ្វើសង្គ្រាមបន្តនេះបើសិនជាក្នុងករណីបែបនេះកើតឡើងមែនស្ថានភាពនៅអ៊ុយក្រែនឬក៏សង្គ្រាមនៅអ៊ុយក្រែនកាន់តែឆាប់ឆេះជាងមុននេះហើយដែលខ្ញុំគិតថាបើយើងមើលពីច្រើនមុំយើងឃើញថាវាមានចំណុចវិជ្ជមាននិងចំណុចអវិជ្ជមាននៅក្នុងការបដិសេធមិនចូលរួមនៅក្នុងកិច្ចប្រជុំនេះបាទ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 សូមអរគុណលោកសេងវ៉ាន់លីយើងដឹងហើយបាទលោកមានផ្សាយខាងដើមជំហរយើងមិនដឹងណោបាទយ៉ាងម៉េចយ៉ាងណានោះបាទហើយខ្ញុំក៏មិនប្រទោសដែរពីប្រទេសមួយមួយគេមើលប្រយោជន៍ជាតិរបស់គេនៅត្រង់ណាបាទកិច្ចការតម្រង់កិច្ចការអន្តរជាតិនោះកិច្ចការក្រៅប្រទេសគឺថាប្រយោជន៍ជាតិខ្លួនឯងនៅត្រង់ណាប៉ុន្តែជាទូទៅយើងសង្កេតឃើញទាំងអស់គ្នាថាប្រយោជន៍ជាតិរបស់យើងនេះវាមិនសូវចំប្រមាណនេះវាច្រើនតែប្រយោជន៍ដើម្បីតម្រូវចិត្តអ្នកណាមួយក្នុងករណីប្រទេសកម្ពុជាយើងហ្នឹងគឺថាវារឿងសូវៀតផងបណ្ឌិតសេងសេរីមានប្រសាសន៍អំបញ្ញមិញហ្នឹងថាយើងក៏ធ្លាប់ជាពាក់គុណគេដែរគេជួយយើងពីការជំនន់សង្គ្រាមបាទជាប្រទេសណែសម្ព័ន្ធមិត្តក្នុងប្លុកបាក់វ៉ាសូវីនោះបាទប្រទេសប៉ូឡូញនោះបាទពីជំនន់មុនហ្នឹងហើយក្រោយមកទៀតឥឡូវនេះក៏យើងក៏ជាពាក់គុណចិនដែរពីព្រោះចិនជួយយើងស្ថិតស្ថាបនៅពេលដែលស្រុកយើងក្រីក្រដោយលោកហ៊ុនសែនមានប្រសាសន៍ខាងដើមថាបើមិនទៅពឹងចិនពឹងអ្នកណាហើយមានអ្នកណាដែលជួយខ្មែរក្នុងគ្រាក្រមានតែចិនបាទឥឡូវនេះខ្ញុំ
្ញុំចង់សួរថាតាមលោកមើលឃើញតើរដ្ឋាភិបាលក្រុងភ្នំពេញខ្លាចចិត្តអ្នកណាហើយខ្លាចអ្នកណាជាងអ្នកណាខ្ញុំមិនហ៊ានទស្សនវិស័យសន្តិការថាការសម្បត្តិចិត្តមិនចូលរួមរបស់លោកប្រធានបតិភិឬក៏លោកនាយករដ្ឋមន្ត្រីបច្ចុប្បន្នក្នុងការចូលរួមកិច្ចប្រជុំសន្តិភាពនឹងដោយសារតែភាពភ័យខ្លាចជាមិនហ៊ានទស្សនវិស័យសន្តិការទេគំតែថាបើយើងតាមបានទៅលើសកម្មភាពការទូតរបស់រុស្ស៊ីនៅទីក្រុងភ្នំពេញយើងឃើញថាវាមានភាពសកម្មខ្លាំងក្រោយអំពីកម្ពុជាធ្វើអនុប្រវត្តិការបញ្ជូអាសនៈរបស់រុស្ស៊ីនៅក្នុងអង្គការគណៈកម្មការសិទ្ធិមនុស្សហ្នឹងគេឃើញថាតាមពិតធ្វើបដិការទូអនុប្រវត្តិនេះវាមិនមែនបង្ហាញឲ្យឃើញថាកម្ពុជាគ្រប់គ្រងរុស្ស៊ីក៏ដោយគំតែក៏ជានយោបាយដោយប្រយោលវាជាការបង្ហាញអំពីចំហសម្រាប់សម្រួលប្រឆាំងយ៉ាងហោចប្រឆាំងទៅនឹងអាសនៈសម្រាប់របស់គណៈកម្មការសិទ្ធិមនុស្សហើយវាជារបបមួយដែលធ្វើឲ្យរុស្ស៊ីមើលឃើញថាការទូតរបស់ខ្លួនមានភាពមានចំណុចខ្សោយច្រើនដោយសារតែកន្លងមកនេះធ្វើតែប្រទេសកម្ពុជាជាប្រទេសដែលមានភាពជិតដិតជាមួយរុស្ស៊ីបែបប្រពៃណីក៏ប៉ុន្តែរុស្ស៊ីមិនអាចចោមកម្ពុជាឲ្យធ្វើការសម្រេចចិត្តតាមវិធីដែលចង់បានអាចចំណុចនេះយើងឃើញថាធ្វើឲ្យសកម្មភាពការទូតរបស់រុស្ស៊ីចាប់បានកើនឡើងមានការផ្លាស់ប្ដូរទស្សនៈមានការផ្លាស់ប្ដូរទស្សនៈពីខាងដឹកនាំជាញឹកញាប់ហើយក៏មានចំនួនកិច្ចពិភាក្សារវាងស្ថានទូតរុស្ស៊ីជាមួយនឹងបញ្ញវន្តស្ថាប័នស្ថាវជាវកម្ពុជាមួយចំនួនហើយក៏ដូចជាមានការជួបជាមួយនឹងមន្ត្រីនយោបាយរដ្ឋាភិបាលដើម្បីស្វែងរកឱកាសនៃកិច្ចសហការបន្ថែមខ្ញុំគិតថាវាអាចកើតចេញអំពីដូចអ្វីដែលលោកបណ្ឌិតសេសេរីលើកឡើងពាក់ព័ន្ធនឹងការបដូរចំហពីការតទៅរុស្ស៊ីឲ្យមកចំហសម្រាប់សម្រួលហើយបង្កើនកិច្ចសហការនេះវាអាចនឹងទទួលបានលទ្ធភាពក្នុងការពិចារណាពាក់ព័ន្ធនឹងបំណុលលើផងហើយវាយើងអាចទស្សនាសន្តានបានថាការសម្រេចចិត្តមិនចូលរួមនេះវាដើរទន្ទឹមនឹងការបរិសេធមិនចូលរួមពីភាគីចិនដែរក៏ប៉ុន្តែយ៉ាងណានោះខ្ញុំមិនហ៊ានទស្សនាសន្តានថាចិនឬក៏រុស្ស៊ីបញ្ជាឲ្យថាបំណងកម្ពុជានិយាយទេគាត់ថាបើយើងតាមបានមួយចំហវាស្រៀងគ្នាចំហរបស់ចិនជាមួយចំហរបស់កម្ពុជាពាក់ព័ន្ធនឹងបញ្ហាអ៊ុយក្រែននៅទីប្រជុំនៅស្វីសនេះគឺដូចគ្នាគឺអត់មានវត្តមានរុស្ស៊ីដែលជាតួអង្គសំខាន់នៅក្នុងចំនួនហើយតែប៉ុណ្ណោះវាមិនគឺតែបញ្ហាអ៊ុយក្រែនលើកនេះទេដែលដើរស្របជាមួយនឹងចំហរបស់ភីគីចិនកន្លងមកកម្ពុជាក៏បានបង្ហាញចំហស្របជាមួយចិនទៅលើកិច្ចការអន្តរជាតិមួយចំនួនដែរថ្មីៗយើងដឹងហើយថាកម្ពុជាបានដើរបន្តនយោបាយអន្តរជាតិស្របជាមួយចិនទៅលើបញ្ហាការបោះឆ្នោតគ្រប់គ្រងប៉ាឡេស្ទីនឲ្យចូលជាសមាជិកពេញលេញរបស់អង្គការសហវិជាតិយើងឃើញថាដើមឡើយបើយើងតាមដាននោះកម្ពុជានៅតែប្រកាន់ជាប់នឹងចំហគ្រប់គ្រងប៉ាឡេស្ទីនជារដ្ឋអេក្រេគ្រប់គ្រងដំណោះស្រាយ two state solution រវាងរដ្ឋទាំងពីរក៏តែមួយរយៈក្រោយមកយើងឃើញថាផលប្រយោជន៍ដែលកម្ពុជាទទួលបានអំពីការកាន់ចំហគ្រប់គ្រងប៉ាឡេស្ទីនឬដំណោះស្រាយ two state solution នេះវាធ្វើឲ្យតំណែងតំណងកម្ពុជាជាមួយនឹង
អ៊ីស្រាអែលមានការថយចុះហើយកិច្ចសហការនានាដែលកម្ពុជាទទួលបានវាតិចជាងប្រទេសសមាជិកអាស៊ានមួយចំនួនដូចជាវៀតណាមដូចជាថៃដូចជាប្រទេសសិង្ហបុរីជាដើមអញ្ចឹងមានការវិភាគសារនៅក្នុងមជ្ឈដ្ឋានអ្នកតាមដានកិច្ចការនយោបាយរបស់ជាតិមើលឃើញថាកម្ពុជាប្រហែលជាមានការផ្លាស់ប្ដូរចំពោះរបស់ខ្លួនដោយជំរុញឲ្យមានការកសាងកិច្ចសហការផ្នែកការទូតឬក៏អាចនៅស្ថាបនាផ្នែកការទូតដោយអាចស្ថានទូតរបស់ខ្លួននៅទីក្រុង Tel Aviv ក៏តែក្រោយមកយើងឃើញថាមានការស្ថានភាពនយោបាយមានការប្រែប្រួលដោយសារតែចិនចាប់ដើមបង្កើនឥទ្ធិពលរបស់ខ្លួននៅតំបន់មជ្ឈិមបូព៌ាដែលហើយធ្វើឲ្យកម្ពុជានឹងមានឱកាសក្នុងការជំរុញកិច្ចសហការខ្លួនជាមួយនឹងប្រទេសនៅតំបន់មជ្ឈិមបូព៌ាជាពិសេសប្រទេសដែលកាន់ជាប់កាន់សាសនាអ៊ីស្លាមដូច្នេះឃើញថាក្រោយអំពីអាការវល់មកកាន់ជាប់ចំពោះប៉ាឡេស្ទីនគំរូប៉ាឡេស្ទីននេះវាដើរស្របនឹងបន្ទាត់នយោបាយរបស់ចិនដែរចិនគាត់ជាយាមជំរុញឲ្យមាន two state solution ហើយជាជំរុញឲ្យប៉ាឡេស្ទីនទទួលបានជាសមាជិកពេញសិទ្ធិរបស់ការសន្តិជាតិដើម្បីធ្វើម៉េចផ្ដល់ការពេញចិត្តឬក៏អញ្ចឹងនិយាយថាធ្វើឲ្យប្រទេសមជ្ឈិមបូព៌ាដែលមានកាន់សាសនាអ៊ីស្លាមពេញចិត្តហើយអាហ្នឹងយើងឃើញថាវាដាស្រត់ទៅបន្ទាត់ហ្នឹងមួយទៀតបញ្ហានៅមីយ៉ាន់ម៉ាយើងឃើញថាលោកនាយករដ្ឋមន្ត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាប្រធានបដិភិបបច្ចុប្បន្នបានសម្រេចចូលរួមកិច្ចប្រជុំនៅស្វីសដោយសារតែលើកឡើងថាមានភាគីរុស្ស៊ីហើយកិច្ចប្រជុំហ្នឹងមិនអាចបញ្ចប់សង្គ្រាមដោយក្រានបានទេដោយសារតែវត្តមានរុស្ស៊ីហើយមានវត្តមានអ៊ុយក្រែនហើយមើលទៅវាមានលទ្ធផលអេចដល់ប្រពន្ធក៏តែយើងបីបីយើងមើលអំពីការដែលលោកអតីតយន្ត្រីហ៊ុនសែនជាប្រធានប្រតិភិនៅឆ្នាំ2022យើងឃើញថាប្រទេសអាស៊ានមួយចំនួនធំនោះអាចឯកភាពជាមួយនឹងការចូលរួមរបស់ភាគីកម្ពុជាចំពោះដំណោះស្រាយនៅបញ្ហាមីយ៉ាន់ម៉ាទេមានន័យថាសមាជិកអាស៊ានដទៃទៀតជំរុញឲ្យរបបសឹកឬក៏មេដឹកនាំរបបសឹកលោកមីងឡានគោរពឬក៏កម្មជួបមួយនៅ A5 consensus អាចចំណុចកងក្នុង C5 ចំណុចហ្នឹងតែបានឲ្យមានការចូលរួមពីភាគីអាស៊ានក៏ដូចជាមានតំណាងផ្នែកនយោបាយពីភាគីមីយ៉ាន់ម៉ានៅក្នុងកិច្ចប្រជុំកំពូលរបស់អាស៊ានក៏ប៉ុន្តែចំពោះរបស់កម្ពុជាមានការប្រែប្រួលនៅក្នុងឆ្នាំ2022នៅពេលដែលខ្លួនជាប្រធានអាស៊ានធ្វើបាត់តែអាស៊ានមួយចំនួនបដិសេធមិន engage មិនចូលរួមជាមួយនឹងភាគីមីយ៉ាន់ម៉ាក៏ដោយនៅកម្ពុជាដើមខែមករាឆ្នាំ2022ហ្នឹងប្រមុខរដ្ឋថៃបាលចំនួនហ្នឹងបានធ្វើទស្សនកិច្ចនៅមីយ៉ាន់ម៉ាជួបជាមួយប្រមុខរបបសឹកទាំងដែលបានជួបជាមួយនឹងភាគីលោកជំទាវសាជីទេហើយនៅមិនឋានអ្នកវិទ្យាមើលឃើញថាការជួបដោយគ្មានភាគីចំនួនរៀនលោកជំទាវអង្គសាជីប្រធានប៉ NLD នេះវាអត់មានជោគជ័យអត់មានបានផលិតលទ្ធផលវិជ្ជមានណាមួយទេវាកាន់តែធ្វើឲ្យអាស៊ានហ្នឹងបាត់បង់មុខមាត់ប៉ុន្តែលោកអតីតយន្តរៃនៅតែជំរុញការជួបពិភាក្សាដើម្បីស្វែងរកដំណោះស្រាយខ្ញុំគិតថាចំហរបស់លោកអតីតយន្តរៃជាមួយនឹងបញ្ហាមីយ៉ាន់ម៉ានិងចំហបដិសេធមិនចូលរួមគម្រិតដោយផ្ដើមបើកើតមានអាកិច្ចពិភាក្សាដើម្បីស្វែងរកសន្តិភាពនៅអ៊ុយក្រែននេះវាហាក់បីដូចជាមានភាពខុសប្លែកទាំងដែលធ្វើសេចក្តីសន្និដ្ឋានបានដឹងថាលទ្ធផលនៃការចូលរួមឬក៏លទ្ធផលនៃកិច្ចប្រជុំនោះវាមិនអាចផលិតនៅលទ្ធផលវិជ្ជមានដើម្បីបញ្ចប់សង្គ្រាមបានទេក៏តែយ៉ាងហោចណាស់ប្រទេសមួយចំនួនធំដែលគេចូលរួមនោះដោយសារគេមើលឃើញដោយដែលលោកអតីតយមត្រីហ៊ុនសែនមើលឃើញការចូលរួមរបស់លោកនៅបញ្ហាមីយ៉ាន់ម៉ាអញ្ចឹងយ៉ាងហោចវាជំរុញឲ្យមានការសន្និធិជជែកដើម្បីរកដំណោះស្រាយដោយសារតែចំនួនអាចកើតមានដំណោះស្រាយបញ្ចប់ចំនួនអាចកើតមានបានតើតែមានការវិភាគសារ
ានការជជែកតែហ្នឹងខ្ញុំគិតថាជាគោលដៅធំនៃកិច្ចពិភាក្សានៅប្រទេសស្វីសហើយចំណុចមួយទៀតដែលខ្ញុំមើលឃើញថាការសម្បត្តិរបស់លោកអតីតនាយករដ្ឋមន្ត្រីឬក៏លោកនាយករដ្ឋមន្ត្រីបច្ចុប្បន្នក្នុងការបញ្ចូលរួមហ្នឹងវាខ្ញុំគិតថាវាមិនមែនជាបញ្ហាចិនដាក់សម្ពាធទេដោយសារតែភាគីចិនគាត់ប្រកាន់ចំហតាំងពីដើមឡើយគាត់វេតូគាត់ប្រឆាំងនឹងអាស្រ័យសម្រាប់ទៅអង្គការសហវិជ្ជាតាំងពីដើមឡើយហើយការប្រកាន់ចំហគ្រប់គ្រងរបស់កម្ពុជាចំពោះការតទៅឬស្ដែងសម្រាប់ទៅអង្គការសហវិជ្ជាប្រឆាំងនឹងរុស្ស៊ីដែលកម្ពុជាគ្រប់គ្រងហ្នឹងក៏អត់មានប្រតិកម្មអីជាដំកំភួនឬក៏អវិជ្ជមានអីទៅលើរដ្ឋាភិបាលជំនាន់ដែរធ្វើឲ្យបាត់តែគេមើលឃើញថាទំនាក់ទំនងកម្ពុជាជាមួយចិនមានភាពជិតដិតខ្លាំងក៏ដោយក៏មិនតែក៏ថាកម្ពុជាជាប្រទេសមួយដែលគេមានការភ្ញាក់ផ្អើលដោយសារសម្រាប់ចិត្តជឿរើសគ្រប់គ្រងការកោះទៅទៅលើរុស្ស៊ីទាំងដែលប្រទេសដែលគេគិតថាជាបងធំឬក៏ជាប្រទេសដែលមានសិទ្ធិលើការសម្រេចរបស់កម្ពុជាគឺចិនហ្នឹងបរិស័ទគេមានការភ្ញាក់ផ្អើលដោយសារកម្ពុជាចាប់យកស្ដាប់ធ្នាប់ពិភពលោកប្រអាយទៅលើច្បាប់ហើយមើលឃើញអាការឆ្លៀនពៀនប្រទេសធំទៅប្រទេសតូចគេរំលោភទៅលើគោលការណ៍អង្គការសហប្រជាជាតិស្ដីអំពីសិទ្ធិអធិបតេយ្យអានោះមានការភ្ញាក់ផ្អើលអញ្ចឹងជារួមខ្ញុំគិតថាការសម្រេចចិត្តរបស់លោកប្រធានបច្ចុប្បន្នឬក៏រដ្ឋាភិបាលកម្ពុជាបានចូលរួមនេះវាអាចថែផលផលប្រយោជន៍ផ្នែកសេដ្ឋកិច្ចក៏ដូចជាមើលឃើញឱកាសនៃការពង្រីកវិសាលភាពនៃកិច្ចសហការរវាងកម្ពុជាជាមួយរុស្ស៊ីដែលជាប្រទេសដែលមានដំណាក់ទំនងផ្នែកការទូតបែបប្រពៃណីហើយក៏មានឱកាសក្នុងការពង្រីកបន្ថែមនៅសក្តានុពលនៃកិច្ចសហការនានាដែលទៅឡោះរុស្ស៊ីក៏ហាក់ដូចជាមិនចូលបានចិត្តទុកដាក់ហើយយើងឃើញថាដំណើរទស្សនកិច្ចថ្មីៗរបស់លោកពូទីនមកកាន់មានមកកាន់វៀតណាមហ្នឹងក៏ជាផតាមហើយឃើញថារុស្ស៊ីក៏មានការយកចិត្តដាក់ទៅលើអាកិច្ចសហការផ្នែកសេដ្ឋកិច្ចដែរយើងត្រូវដឹងថាអ្នកជំនួញវិនិយោគិនរុស្ស៊ីច្រើនណាស់ចាប់ដើមភៀសខ្លួនពីតំបន់អឺរ៉ុបពីប្រទេសដែលមានប្រទេសដែលដាក់សម្ពាធខ្លាំងទៅលើរុស្ស៊ីដល់ដល់បង្វែរមូលធនមកវិនិយោគនៅក្នុងប្រទេសតំបន់ដែលមានស្ថិរភាពហើយអាស៊ានជាប្រទេសដែលមានស្ថិរភាពតំបន់ដែលមានផលិតកម្មខ្ពស់ហើយវៀតណាមវាជាប្រទេសដែលមានការប្រកាសទីបំផុតការប្រកាន់ចំពោះរបស់កម្ពុជាក្នុងការកែប្រែចំពោះរបស់ខ្លួនពីការគ្រប់គ្រងឲ្យមកបរិស័ទមិនចូលរួមនេះខ្ញុំគិតថាវាអាចនឹងមានផលប្រយោជន៍ផ្នែកខាងបំដលហើយក៏ដូចជាអាចនឹងជំរុញទៅកាត់ទីអ្នកវិនិយោគិនរុស្ស៊ីដែលធៀបខ្លួនពីតំបន់វៀតណាមពិភពលោកដែលដាក់សម្ពាធរុស្ស៊ីបាទសូមអរគុណលោកសេមាលីឥឡូវយើងមើលជ្រុងមួយទៀតបាទឥឡូវយើងទុករឿងដែលគេហៅថាសម្ដាប់ធ្នាប់ពិភពលោកអូអីទេយើងមានសន្តិភាពខ្លួនយើងហើយយើងមិនបាច់ខ្វល់ទីណាផ្សេងទេមិនបាច់ចូលរួមជាមួយណាទេបាទហើយក៏រុស្ស៊ីហ្នឹងក៏ជាធ្លាប់មិត្តចាស់យើងឬក៏ជាប្រាក់នៅជាប្រាក់អំណុលគេទៅសងមិនតាន់អស់ហើយរឿងមួយទៀតទេបណ្ឌិតសេងសេរីលោកហ៊ុនម៉ាណែតលោកធ្លាប់មានប្រសាសន៍ថាដាក់គោះទ្វារបរទេសឲ្យទៅដាក់ទុននៅក្នុងប្រទេសកម្ពុជាបាទហើយតើលោកគិតថាជាឱកាសទី2ដែលលោកហ៊ុនម៉ាណែតអាចឆក់ឱកាសល្អនោះទៅជួបជាមួយនឹងតំណាងប្រទេសផ្សេងផ្សេងទោះ90ប្រទេសក៏ដោយ100ប្រទេសក៏ដោយឲ្យទៅដាក់ទុននៅស្រុកខ្មែរបាទយើងនិយាយរឿងប្រយោជន៍របស់យើងឥឡូវយើងថាយើងកុំនិយាយរឿងសំណាក់ស្នោពិភពលោកចុះទុកឲ្យគេមហាអំណាចគេដោះស្រាយក៏ប្រយោជន៍យើងក៏វាមានដែរបើថាយើងទៅប្រជុំនៅអ៊ុយក្រែនហ្នឹងវាប៉ះពាល់នឹងរុស្ស៊ីហើយមួយវិញទៀតនោះខាងប្រចាំប្រទេសនេះគេថាលោកហ៊ុនសែនគាត់ប្រហែលជាស្ដាប់ចិនច្រើនជាងគេដូច្នេះហើយវាស្ដាប់ចិនទៅក៏វាល្អដែរព្រោះចិនក៏ធ្លាប់ជួយរុស្ស៊ីដែរមកជ្រុំប៉ុន្តែប្រយោជន៍ខ្មែរ
ប្រយោជន៍ប្រទេសជាតិរបស់យើងដែលយើងថាយើងអត់ពឹងណាទេ20ឆ្នាំទៅមុខទៀតហ្នឹងគឺថាយើងជាប្រទេសអ្នកមានណាបាទហើយប្រាក់ចំណូលមធ្យម2030ហ្នឹងអីហ្នឹងបាទហើយចុះបើយើងមិនទៅរកវិនិយោគទុនបរទេសប្រទេសមួយចំនួនដែលគឺថាយើងអាចធ្វើមិត្តធ្វើភ័ក្រជាមួយគ្នាបានមានពីអាហ្វ្រិកក្តីមានពីអាមេរិកឡាទីនក្តីពីពីណាពីណីក្តីយើងមិនក៏មិនឆក់ឱកាសហ្នឹងសាក់លោមួយបាទជាចំណុចមួយដែលគួរឲ្យចាប់អារម្មណ៍តាមពិតទៅយើងឃើញថាលោកហ៊ុនម៉ាណែតតាំងពីឡើងជានាយករដ្ឋមន្ត្រីមកគាត់ប្រើយុទ្ធសាស្ត្រមួយគេហៅយុទ្ធសាស្ត្រតាក់មួយបាទហើយបាទពេលនេះយើងឃើញថាយុទ្ធសាស្ត្រនេះហាក់ដូចជាមិនទាន់ចេញផ្លែផ្កានៅឡើយហើយអ្វីដែលសំខាន់ហ្នឹងគឺមួយដែលមកវិនិយោគនៅកម្ពុជាហ្នឹងគឺភាគច្រើនហ្នឹងគឺមួយចេញពីចិនចេញពីអីនោះវិញទេតែយើងឃើញថាសហគមន៍អឺរ៉ុបឬក៏បណ្ដាប្រទេសលោកសេរីហ្នឹងហាក់ដូចជាធាក់ថយនៅក្នុងការមកវិនិយោគនៅកម្ពុជាក៏ប៉ុន្តែយើងត្រូវស្ដឹងដែរថាលក្ខខណ្ឌនៃប្រទេសលោកសេរីរួមទាំងអឺរ៉ុបនិងអាមេរិកនេះគឺនៅពេលដែលខ្លួនមកវិនិយោគនៅប្រទេសណាមួយហ្នឹងគឺតែងតែស្ពាយលក្ខខណ្ឌមកជាមួយតែខុសពីភាគីចិនភាគីរុស្ស៊ីហើយលក្ខខណ្ឌដែលប្រទេសអឺរ៉ុបប្រទេសលោកសេរីស្ពាយមកជាមួយហ្នឹងគឺការគោរពសិទ្ធិមនុស្សមានលំហវិជាតបតៃការគោរពសិទ្ធិការងារអីជាដើមអញ្ចឹងហើយកន្លងមកនេះយើងឃើញហើយថាតែជាក់ស្ដែងលោកហ៊ុនម៉ាណែតហាក់ដូចជាខកខានមិនបានដោះស្រាយបញ្ហាទាំងអស់នោះទេហើយអ្វីដែលសំខាន់ជាងនេះទៅទៀតហ្នឹងគឺលំហវិជាតបតៃជាពិសេសអវត្តមានរបស់គណៈបព្វឆាំងដែលមានសម្លេងគាំទ្រចិត្តនិងស្មារតីគណៈបកកណ្ដាលនាយកាលពីឆ្នាំ2013នោះបាទក៏មិនទាន់មានឱកាសនៅក្នុងការត្រឡប់មកសេវៀននៅកម្ពុជាហើយនៅតែជាការទទួលជំនួយអន្តរជាតិនៅពេលដែលមានការព្យាយាមនៅក្នុងការស្វែងរកអ្នកវិនិយោគនោះគឺតែងតែសួរនាំនៅសំណួរទាំងអស់នោះសំណួរថាតើកម្ពុជានឹងមានការបើកលំហនយោបាយឡើងវិញឲ្យសមស្របទេហើយយើងឃើញថាយន្តការអន្តរជាតិមួយចំនួននោះក៏មានទាំងយន្តការក្តៅហើយនិងយន្តការត្រជាក់ហើយយន្តការក្តៅនោះគឺមានតាំងពីរឿងការផ្ដាច់ EBA 20%ការផ្ដាច់GSP របស់សហរដ្ឋអាមេរិកហ្នឹងមិនទាន់ឃើញមានសញ្ញានៅក្នុងការទទួលយកបានទេអាហ្នឹងទី1ហើយយន្តការត្រជាក់ហ្នឹងក៏យើងឃើញថាមានប្រទេសបណ្ដាប្រទេសមួយចំនួនដែលដូចខ្ញុំបានជម្រាបជូនតាមបណ្ដាសារព័ត៌មានលើមុនថាប្រទេសលោកសេរីមួយចំនួនហ្នឹងហាក់ដូចជាផ្ដល់ឱកាសដែរណាគេប្រើពាក្យមួយគេហៅ give him a chance មានន័យថាយ៉ាងហោចណាស់ផ្ដល់ឱកាសឲ្យលោកហ៊ុនម៉ាណែតម្ដងតែព្រោះគេជឿថាមនុស្សចំនួនថ្មីរបស់គណៈបកកណ្ដាលអំណាចហ្នឹងអាចនឹងមានរបៀបរបបនៅក្នុងការរៀបចំសម្រាប់ធ្នាប់នយោបាយរបស់កម្ពុជាហ្នឹងឲ្យប្រសើរជាងមុនហើយអាចមានលទ្ធភាពនៅក្នុងការបើកលំហបរិយាកាសជាងមុនប៉ុន្តែមកដល់ពេលនេះយើងឃើញថាស្ថានភាពมันមានការប្រែប្រួលច្រើនទេហើយជាពិសេសហ្នឹងគឺការគោរពសិទ្ធិមនុស្សវិជាតបតៃហ្នឹងនៅតែមានភាពចង្អៀតដែលបើយើងមើលរបាយការណ៍របស់អង្គការអន្តរជាតិក្នុង
ងការធ្វើការវាតម្លៃទៅលើសន្ទុះការគោរពសិទ្ធិមនុស្សវិជាបតៃហ្នឹងបន្ទុយើងហ្នឹងនៅទៀតណាស់បើធៀបជាមួយនឹងបណ្ដាប្រទេសដែលផ្សេងផ្សេងទៀតនោះបាទបាទបាទហើយអញ្ចឹងដោយសារតែប្រទេសលោកសេរីប៉ុន្តែប្រទេសខ្លះក៏មិនសេរីណាស់ណាប្រហែលដែរតែទៅពីក្រៅទៅដាក់ទុនហ្នឹងបាទពេលក៏យើងមិនព្យាយាមតាក់ទងដោយថាធ្វើមិត្តធ្វើភ័ក្រជាមួយនឹងគេឲ្យគេស្គាល់យើងឲ្យគេដោយថាចង់ប្រស្រ័យតាក់ទងយ៉ាងហើយនោះក៏មានការគ្រប់គ្រងប្រទេសយើងលើឆាកអន្តរជាតិតាមផ្លូវការទូតអីខ្លះដែរបើមិនជាយើងមានការត្រូវពឹងពាក់គេមិនក៏យើងមិនចេះឆ្លៀតឱកាសហ្នឹងលោកសេរីខ្ញុំយើងបើយើងពិនិត្យមើលទៅដូចខ្ញុំបានលើកឡើងខាងដើមអញ្ចឹងថាក្រៅតែពីឱកាសនៅក្នុងការបង្ហាញអំពីបទពិសោធន៍ណាបើសិនជាឧទាហរណ៍ថាកម្ពុជាប៉ុន្មានដល់ពេលនេះយើងឃើញថាកម្ពុជារសារជំហរហើយព្រោះនៅពេល3ថ្ងៃទៀតទេនៅក្នុងការរៀបចំហ្នឹងគឺថ្ងៃទី15ថ្ងៃទី16អញ្ចឹង3ថ្ងៃទៀតអញ្ចឹងហើយរយៈពេល3ថ្ងៃនេះខ្ញុំមិនជឿថាកម្ពុជានឹងផ្លាស់ប្ដូរចំហក្នុងការចូលរួមវិញទេប៉ុន្តែដូចជាខ្ញុំបានលើកឡើងអញ្ចឹងថាបើសិនជាមានការចូលរួមក្រៅទៅពីការបង្ហាញវត្តមានរបស់ខ្លួនក្នុងនាមជាប្រទេសដែលធ្លាប់រងគ្រោះហើយទទួលបានសន្តិភាពដោយមានការជ្រុំជ្រែងពីអន្តរជាតិយើងក៏ឆ្លៀតឱកាសនៅក្នុងការផ្ដល់នៅបទពិសោធន៍នៅចៃរំលែកនៅគេហៅថាសមិទ្ធផលដែលកើតចេញពីសន្តិភាពហ្នឹងគេសន្តិភាពមួយដែលរៀបចំបានដែលកើតឡើងពីការបញ្ចប់សង្គ្រាមហើយក៏ឆ្លៀតឱកាសនៅក្នុងការបង្ហាញនៅជំហរទៅបណ្ដាប្រទេសផ្សេងៗដើម្បីអាចឲ្យគេពិចារណានៅក្នុងការមកវិនិយោគនៅកម្ពុជាដែរបាទប៉ុន្តែយើងដូចខ្ញុំបានលើកចឹងថាវាជារឿងដែលគួរឲ្យសោកស្ដាយដែលកម្ពុជារសារជំហរឬក៏បង្ហាញជំហរបដិសេធមិនចូលរួមក្នុងកិច្ចការនេះខ្ញុំមិនដឹងថាតើរដ្ឋាភិបាលខ្លឹមខ្លែងតែផលប្រយោជន៍តាក់ទងទៅនឹងរឿងបំណុលរុស្ស៊ីជាមួយនឹងផលប្រយោជន៍ដែលចូលរួមនេះប៉ុណ្ណាទេក៏ប៉ុន្តែយើងឃើញថាជារឿងដែលសោកស្ដាយដែលកម្ពុជាបដិសេធមិនចូលរួមក្នុងកិច្ចប្រជុំនេះបាទបាទបាទសូមអរគុណលោកសេនជូរីបាទលោកបាទសេងវ៉ាន់លីបើមិនពេញចិត្តនឹងប្រទេសអ៊ុយក្រែនក៏ដោយសារថាអ៊ុយក្រែនក៏វាមិនជាមិនភ័យចិត្តស្និទ្ធអីជាមួយយើងនេះវាមិនស្មើនឹងចិនមិនស្មើនឹងអតីតយុទ្ធមិត្តរុស្ស៊ីសូវៀតអីទេបាទយ៉ាងហើយណាក៏ផ្ដល់កិត្តិយសឲ្យប្រទេសស្វីសដែរបាទដែលគេធ្លាប់ចូលរួមបរិច្ចាគវិភាគទានក្នុងបេសកកម្មរក្សាសន្តិភាពនៅប្រទេសកម្ពុជាក្នុងទសវត្ស1990ហ្នឹងដែរបាទបើមិនដូចអញ្ចឹងទេក៏ត្រូវស្វែងរកប្រយោជន៍ឲ្យប្រជាជាតិខ្មែរដែរបាទលោកយល់យ៉ាងម៉េចដែរលោកសេងវ៉ាន់លីក្រៅតែពីរឿងដែលយើងថាខ្ញុំនេះហុកហៃមកបាទដូចមនុស្សផ្សេងៗមិនសោះបាញ់ថាសោកស្ដាយបាទបាទខ្ញុំឯកភាពអ្វីដែលលោកអាសានលើកឡើងពាក់ព័ន្ធទៅនឹងទនទីរបស់ប្រទេសស្វីសដែលជាប្រទេសសម្រាប់សម្រួលហើយដែលប្រទេសកម្ពុជានៅកោការអភិជ្រិតតាំងពីដើមព្រោះតែប៉ុន្តែមានការចោទពាក់ព័ន្ធទៅនឹងចំហក្រោយៗមករបស់ស្វីសពីភាគីរុស្ស៊ីថាមិនបានកម្ពុជានៅភាគអភិជ្រិតក៏ដោយខ្ញុំតែថាដែលអូស្វីសក៏ជាប្រទេសដែលបានផ្តល់ផលប្រយោជន៍ដល់កម្ពុជាច្រើនហើយជាប្រទេសដែល
ជំរុញឲ្យមានស្ថិរភាពផ្នែកនយោបាយសន្តិភាពអីជាដើមហ្នឹងគឺស្វីសដែលទុនគេសំខាន់ហើយយ៉ាងហោចណាស់គឺគាត់ថាបើសិនជាគ្មានតំណាងចង់ខ្ពស់របស់ភាគីកម្ពុជាចូលរួមគួរតែមានតំណាងកម្រិតមួយទៀតដែលដូចប្រទេសមួយចំនួនគេបានធ្វើគឺការបញ្ជូនឧបនាយករដ្ឋមន្ត្រីឬក៏អ្នកតំណែងទៀតទៅនឹងដើម្បីចូលរួមដើម្បីធ្វើម៉េចផ្ដល់តម្លៃចាស់ផ្ទះមួយទៀតការផ្ដល់តម្លៃចាស់ផ្ទះក៏អាចមានផ្ដល់ឱកាសដល់ខ្លួនឯងក្នុងការចូលរួមជជែកបង្ហាញអំពីសកម្មភាពរបស់រដ្ឋាភិបាលបច្ចុប្បន្នទៅលើឆាកអន្តរជាតិដែរដោយសារតែកន្លងមកនេះយើងឃើញថារដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីបច្ចុប្បន្នហ្នឹងហាក់វាចាត់ទុកដាក់ខ្លាំងទៅលើការធ្វើដំណើរចេញទៅក្រៅប្រទេសដើម្បីប្រម៉ូតមុខមាត់របស់កម្ពុជានៅក្រៅប្រទេសធ្វើតែបត់តែលទ្ធផលយ៉ាងណានោះយើងអត់ដឹងថាបានចំនួនប៉ុន្មានក៏តែរដ្ឋាភិបាលបច្ចុប្បន្នហាក់ដូចជាយកចិត្តទុកដាក់ខ្លាំងទៅលើការលើកកម្ពស់មុខមាត់ខ្លួនឯងនៅក្រៅប្រទេសក៏តែអាចជួបកម្ពុជាសន្តិភាពនៅស្វីសនេះតែពិតទៅមានការចូលរួមពីប្រទេសជាច្រើនតែកម្ពុជាអាចជួបជុំជជែកឆែកដើម្បីតាក់ទាញការវិនិយោគពីប្រទេសដែលចូលរួមនឹងហើយវាបង្ហាញអំពីការកម្ពុជានៅចំពោះស្របច្បាប់ដែលខ្លួនបានប្រកាន់កន្លងមកក៏ប៉ុណ្ណឹងអាចំពោះគោរពលើសេរីសម្រាប់នេះច្បាស់ខ្ញុំគិតថាកម្ពុជាអាចដើរតួនាទីសំខាន់ដែរធ្វើបាត់តែអាចមិនចូលរួមក្នុងនាមជាប្រមុខរដ្ឋាភិបាលខ្ញុំតែថាគួរតែបើសួរខ្ញុំខ្ញុំពិតថាគួរតែមានការតែងតំណាងតំណាងឲ្យចូលរួមក្នុងកម្រិតណាមួយដើម្បីទុកឲ្យម្ចាស់ផ្ទះផងហើយដើម្បីបង្ហាញអំពីចំពោះដែលអត់ងាររេរបស់កម្ពុជាក្នុងការគោរពហើយនឹងជំរុញឲ្យមានដំណោះស្រាយបែបសន្តិភាពណាមួយកើតឡើងបាទបាទបាទសូមអរគុណលោកសេងម៉ាលីបាទរបបលោកហ៊ុនសែនធ្លាប់ជាពាក្យគុណក្រុងមូស្គូនេះសម័យដោយលោកអ្នកផ្សារខាងដើមអញ្ចឹងបរិទ្ធសេងសេរីការគ្រប់គ្រងជំនាន់សហភាពសូវៀតនោះបាទហើយឥឡូវជាពាក្យគុណក្រុងប៉េកាំងទៀតបាទហើយនឹងប្រទេសដទៃទៀតដែលហុចដៃជួយរុស្ស៊ីជាអតីតយុទ្ធមិត្តប្រឆាំងនឹងលោកសេរីនឹងបាទលោកមានប្រសាសន៍ពីខាងដើមថាកិច្ចប្រជុំកំពូលនេះគឺជាកិច្ចប្រជុំមិនសម្ដៅធ្ងន់ទៅរកសន្តិភាពពិតប្រាកដក្នុងចំនួនរបៀងរុស្ស៊ីនិងអ៊ុយក្រែននឹងទេតែគឺថាជារបៀបជារកការគ្រប់គ្រងដល់ប្រទេសអ៊ុយក្រែនទៅវិញប្រទេសមួយដែលឈ្លានពានប្រទេសមួយទៀតដូច្នេះយើងគិតថាយ៉ាងម៉េចអានឹងត្រូវឬខុសចម្លើយសំញទេអានឹងជា basic logic គឺប្រទេសមួយដែលមានកម្លាំងធំជាងហើយឈ្លានពានប្រទេសមួយនោះវាជារឿងដែលមិនត្រឹមត្រូវទេក៏ប៉ុន្តែអ្វីដែលយើងកំពុងតែជជែកគ្នានេះយើងជជែកគ្នាថាតើនឹងអាចស្វែងរកសន្តិភាពដោយរបៀបណាបើភាគីចំនួនមួយចំហៀងទៀតនោះមិនត្រូវបានអញ្ជើញមិនមែនរុស្ស៊ីបដិសេធមិនចូលរួមទេក៏ប៉ុន្តែរុស្ស៊ីនឹងគឺត្រូវបានគេមិនអញ្ជើញឲ្យចូលរួមតែម្ដងដូច្នេះហើយដល់ខ្ញុំធ្វើការសន្និដ្ឋានថាជាការស្វែងរកសន្តិភាពសម្រាប់អ៊ុយក្រែនឬក៏ជាការស្វែងរកការគ្រប់គ្រងសម្រាប់អ៊ុយក្រែនហើយបើសិនជាការស្វែងរកការគ្រប់គ្រងសម្រាប់អ៊ុយក្រែនមានន័យថាអ៊ុយក្រែននៅមានកម្លាំងបន្តធ្វើសង្គ្រាមជាមួយរុស្ស៊ីទៀតហើយអញ្ចឹងឲ្យភ្លើងសង្គ្រាមហ្នឹងឬក៏ការបន្តធ្វើសង្គ្រាមហ្នឹងគឺនឹងអាចពន្យារពេលបន្តទៅទៀតដែរក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយការប្រើប្រាស់ពាក្យសន្តិភាពនៅក្នុងការយកមកធ្វើនៅក្នុងវេទិកានេះយើងទោះបីយ៉ាងណាក៏ដោយក៏យើងនៅជឿទុកចិត្តលើស្វីសដែរថាជាប្រទេសដែលមានចេតនានៅក្នុងការស្វែងរកសន្តិភាពសម្រាប់ពិភពលោក
បានដើរតួនាទីសំខាន់ណាស់ជាពិសេសហ្នឹងតាំងពីសម័យកម្ពុជាកំពុងតែមានចំនួនកាលពីឆ្នាំ90ទសវត្ស90ទសវត្ស80អីនោះចឹងហើយប្រទេសស្វីសហ្នឹងមានប្រវត្តិយូរហើយនៅក្នុងការចូលរួមដើម្បីធ្វើម៉េចរៀបចំសម្ដាប់ធ្នាប់ពិភពលោកមួយដែលមានសន្តិភាពសម្ដាប់ធ្នាប់ពិភពលោកមួយដែលគោរពច្បាប់ហើយយើងឃើញថាការឈ្លានពានរបស់រុស្ស៊ីមកអ៊ុយក្រែននេះវាជារឿងដែលភ្ជាប់អើណាស់សម្រាប់ពិភពលោកហើយដំបូងឡើយហ្នឹងដោយលោកសេងម៉ាលីលើកឡើងអញ្ចឹងថាកម្ពុជាក៏បង្ហាញចំហមិនគ្រប់គ្រងទៅលើអំពើឈ្លានពានដែរក៏ប៉ុន្តែក្រោយមកខ្ញុំជឿថាអាចនឹងមានផលប្រយោជន៍ផ្សេងផ្សេងសម្រាប់កម្ពុជាជាពិសេសហ្នឹងគឺផលប្រយោជន៍ពីរុស្ស៊ីដែលយើងដឹងហើយពិភពលោករាល់ថ្ងៃនេះសម្រាប់ធ្នាប់ពិភពលោកហ្នឹងវាមានពីរសម្រាប់ធ្នាប់ហើយយើងនិយាយស្រួលស្ដាប់ទៅវាមានពីរប៉ូលប៉ូលដែលមានអាមេរិកជាមេប៉ូលហើយនឹងប៉ូលមួយទៀតហ្នឹងគឺចិនរុស្ស៊ីហើយយើងឃើញថាកំពុងតែប្រទៀងបន្ទុំដើម្បីធ្វើម៉េចឲ្យវាមានសម្ដាប់ធ្នាប់ពីរដល់ពិភពលោកនោះហើយមិនមែនតែកម្ពុជាទេខ្ញុំនិយាយបែបនេះមិនមែនមានន័យថាយើងគ្រប់គ្រងចំពោះកម្ពុជាទេក៏ប៉ុន្តែប្រទេសតូចៗរួមទាំងកម្ពុជាផងវាប៉ុណ្ណោះវាមានការពិបាកក្នុងការសម្រេចចិត្តក្នុងការចាប់ពលណាមួយក៏ប៉ុន្តែអ្វីដែលកម្ពុជាបើយើងធៀបកម្ពុជាជាមួយនឹងបណ្ដាប្រទេសតូចៗដូចជាឡាវដូចជាភូមាដូចជាថៃឯងខ្ញុំគិតថាកម្ពុជាហ្នឹងមានលក្ខណៈល្អជាងគេឆ្ងាយណាស់ល្អយកតែមែនតើដោយសារអីយើងមានសន្តិសុខកងប៉ាទីយើងដូចយើងថារកតែយើងថាមានអាវក្រោះព្រោះមានប្រទេស19រួមទាំងអង្គការសហប្រជាជាតិមួយផងកាលនោះជាម្ចាស់អាកលេខីក្នុងការជួយការពារកម្ពុជាតាក់ទងទៅនឹងការរក្សានៅអព្យាក្រឹតភាពតាក់ទងនឹងការរក្សានៅអដានអធិបតេយ្យភាពរបស់កម្ពុជានោះអញ្ចឹងហើយទោះបីជាពិភពលោកចែកទៅជាពលប្រមាណក៏ដោយក៏កម្ពុជាមានយ៉ាងហើយនោះក៏មានរបាំងការពារមួយដែលអាចឲ្យកម្ពុជានឹងជៀសផុតអំពីប្រទេសមួយដែលខ្លាយទៅជាទំនាប់របស់ឬក៏ខ្លាយទៅជាសេវៀនរបស់ការប្រគួតប្រជែងអំណាចរបស់ប្រទេសមហាអំណាចនោះសរុបមកវិញខ្ញុំគិតថាខ្ញុំគិតថាកម្ពុជាអាចជ្រើសរើសមធ្យោបាយការទូតរបស់ខ្លួនបែបណាក៏ដោយធ្វើម៉េចឲ្យបានផលប្រយោជន៍ខ្ពស់បំផុតមកដល់កម្ពុជាហើយផលប្រយោជន៍ខ្ពស់បំផុតសម្រាប់កម្ពុជានេះគឺជាផលប្រយោជន៍ខ្ពស់បំផុតសម្រាប់ប្រជាជនកម្ពុជាហើយប្រជាជនដែលអាចទទួលផលប្រយោជន៍ពីនយោបាយការទូតនោះហើយដោយអ្វីដែលលោកហាសានលើកឡើងអញ្ចឹងថាទម្រង់នៃការវិនិយោគរបស់បណ្ដាប្រទេសប៉ូលទាំងពីរនេះផ្សេងគ្នាណាប៉ូលមួយវិនិយោគដោយភ្ជាប់លក្ខខណ្ឌធ្វើម៉េចឲ្យមានការគោរពសិទ្ធិមានការគោរពប្រជាធិបតេយ្យមានការលើកស្ទួយនៅច្បាប់ការងារជាដើមដើម្បីឲ្យរក្សាផលប្រយោជន៍ខ្ពស់បំផុតសម្រាប់ប្រជាពលរដ្ឋកម្ពុជាក៏ប៉ុន្តែពលមួយទៀតនឹងមិនសូវជាបានគិតភ្ជាប់លក្ខខណ្ឌអីទេគឺគេប្រើយុទ្ធសាស្ត្រមួយគេហៅ P
P2P G2G បាទសំទោសគឺ government to government មានន័យថានៅពេលដែលរដ្ឋាភិបាលពីរព្រមព្រៀងគ្នាហើយវាមិនសូវជាគិតផលប៉ះពាល់ទៅដល់ផលប្រយោជន៍របស់ពលរដ្ឋទេអានេះហើយខ្ញុំគិតថាបើសិនជាក្នុងករណីរដ្ឋាភិបាលកម្ពុជាអាចតែសារតុល្យភាពរវាងពលទាំងពីរបានចាប់យកផលប្រយោជន៍បាទសម្រាប់កម្ពុជាទាំងពលលោកខាងលិចទាំងពលលោកខាងកើតនឹងជាវាស្ពលរុស្ស៊ីចិនហើយនឹងពលអឺរ៉ុបនោះហើយនៅអាមេរិកទៅទៀតនោះខ្ញុំគិតថាផលប្រយោជន៍នឹងទទួលបានច្រើនជាងការចាប់យកពលតែមួយនៅក្នុងស្ថានភាពបច្ចុប្បន្ននេះបាទបាទប៉ុន្តែបណ្ឌិតសេងសេរីសូមបន្ថែមបន្តិចបាទមុននឹងជួននីតិទៅលោកសេងវ៉ាន់លីនៅពេលដែលប្រទេសមួយត្រូវចាប់ពលទាំងពីរបានធ្វើការរស់ស៊ីជាមួយគ្នាឬក៏មានការទូតប្រស័យតាក់ទងល្អជាមួយគ្នាតើប្រទេសនឹងឯករាជ្យដែរមិនចឹងឯករាជ្យពេញលេញបើសិនណាជាឯករាជ្យមិនពេញលេញទេគឺថាធ្វើអីនៅតែខ្វាច់ចិត្តគេចឹងហើយលោកយល់យ៉ាងម៉េចបាទបាទជាក់ស្ដែងខ្ញុំថាអធិបតេយ្យភាពរបស់ប្រទេសនីមួយៗហ្នឹងគឺសំខាន់ឯករាជ្យភាពរបស់ប្រទេសមួយៗហ្នឹងសំខាន់បាទប៉ុន្តែគោលនយោបាយក៏សំខាន់ដែរនៅក្នុងការរក្សាតុល្យភាពហ្នឹងហើយយើងអាចមើលឧទាហរណ៍ប្រទេសវៀតណាមនៅក្បែរខាងយើងអ្នកណាក៏មើលឃើញថាវៀតណាមជាប្រទេសកុម្មុយនីសដែរក៏ប៉ុន្តែហេតុអីបានជាប្រទេសសេរីបាទមកនាំគ្នាមកវិនិយោគនៅវៀតណាមច្រើនមែនដូច្នេះយើងឃើញថានៅពេលដែលវៀតណាមចាប់ផ្ដើមមានការទោះបីខ្លួនឯងមាននិន្នាការមិនគ្រប់គ្រងសម្ដាប់ធ្នាប់ពិភពលោកសេរីក៏ដោយក៏ប៉ុន្តែខ្លួនឯងនឹងអាចរក្សានៅការគោរពទៅលើច្បាប់មួយចំនួនជាពិសេសហ្នឹងគឺច្បាប់ការងាររបស់ប្រទេសវៀតណាមហើយមិនបើនិយាយពីប្រទេសវៀតណាមហ្នឹងគឺក្រៅតែពីសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិគ្រប់យ៉ាងនឹងស្តៀងនៅក្នុងប្រទេសបណ្ដាប្រទេសលោកសេរីតែបើសិនថាបើយើងបញ្ចេញមតិវិះគន់រដ្ឋាភិបាលអាហ្នឹងរឿងមួយផ្សេងដូច្នេះហើយខ្ញុំថាកម្ពុជាក៏មានប្រទេសលោកសេរីនឹងធ្លាប់ជួយជ្រោមជ្រែងដែរតាំងពីក្រោយឆ្នាំ91មកហើយខ្ញុំជឿថាប្រទេសដែលមានទឹកចិត្តសប្បុរសក្នុងការជួយកម្ពុជានឹងក៏មិនទាន់អស់ចិត្តពីកម្ពុជាដែរគេខំក៏ចង់ឃើញពួកគេជាម្ចាស់ហត្ថលេខាគេក៏ចង់ឃើញកម្ពុជាដើរបន្តទៅមុខដែរក៏ប៉ុន្តែវាអាស្រ័យទៅលើយើងថាតើយើងនឹងមានចំហបែបណាយើងនឹងមានការរៀបចំឲ្យមានការគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យក្នុងប្រទេសកម្ពុជាដែរវៀតណាមបាទបាទបាទសូមអរគុណបាទបាទលោកសេងវ៉ាន់លីមុននឹងបញ្ចប់បាទមានមតិបរទេសខ្លះបាទគេថាហេតុផលដែលធ្វើឲ្យលោកហ៊ុនសែនក្តីឬក៏រដ្ឋាភិបាលលោកហ៊ុនម៉ាណែតក្តីមិនទៅចូលរួមប្រជុំក្នុងកិច្ចប្រជុំកម្ពុជារកជួយរកសន្តិភាពឲ្យប្រទេសអ៊ុយក្រែនហ្នឹងគឺថាមកពីលោកស្ដាប់ចិនត្រង់ចំណុចហ្នឹងខ្ញុំដែលជំរាបសួរលោកបណ្ឌិតសេងសេរីម៉ាញ់មិញហ្នឹងដូចគ្នាហ្នឹងគឺថាហេតុអ្វីលោកហ៊ុនម៉ាណែតដែលលោកថាលោកចង់ធ្វើឲ្យប្រទេសកម្ពុជាខ្លាយទៅជាប្រទេសអ្នកមានមធ្យមនៅឆ្នាំ2030បានស្គាល់ថា6ឆ្នាំទៅមុខហើយ2050បានស្គាល់ថា26ឆ្នាំទៅមុខហើយទៅជាប្រទេសអ្នកមានបាទលែងពឹងពាក់ណាហើយហើយបើមិនហ៊ានទៅរកប្រយោជន៍នៅលើឆាកអន្តរជាតិបើឱកាសល្អម្លឹងមកដល់ហើយនឹងបានលើកមុខលើកមាត់ប្រទេសកម្ពុជានឹងក្រោមស្នាដៃរបស់លោកដែលថាជាមនុស្សឈាមថ្មីនឹងលោកសេងវ៉ាន់លីលោកសេងវ៉ាន់លីលោកបិទ microphone
លោកលោកសេងវ៉ាន់លីលោកបិទមីក្រូហ្វូនលោក mute ដែរបាទលោកសេងវ៉ាន់លីចេញដាច់បាត់ហើយបាទខ្ញុំមានសំណួរដែលបាទរីករាយណាស់បណ្ឌិតសេងសេរីបាទដែលខ្ញុំចង់សួរតែប៉ុណ្្នឹងដែរបាទគឺថាបើថាយើងឯករាជ្យមែនតើមានអធិបតេយ្យពេញលេញ 100% ហើយយើងធ្វើនយោបាយលើឆាកអន្តរជាតិហ្នឹងយើងអត់បារម្ភពីខ្លាចនានានៅណីទេបាទខ្ញុំយល់ពីប្រទេសតូចប្រទេសខ្លាំងប្រទេសខ្សោយអីបាទក៏ប៉ុន្តែយើងហាក់ដូចជាដោយសារតែមើលទៅទាំងអស់គ្នាឃើញថាហាក់ដូចជាយើងនៅខ្លាចចិត្តគេបាទនៅពេលដែលយើងចង់ធ្វើអីមួយទោះជាមើលទៅឃើញថាត្រូវធ្វើក៏ដោយប៉ុន្តែអត់ហ៊ានមនុស្សសេនស៊ូរីលោកយល់យ៉ាងម៉េចបាទបាទកន្លងមកនេះយើងឃើញថាបើយើងមើលគេហៅប្រវត្តិសាស្ត្រសាសសម័យរាប់ថាថ្មីថ្មីហ្នឹងគឺកាលពីយើងនៅក្រៅមណានិគមរបស់វៀតណាមគេថាទទួលឥទ្ធិពលនយោបាយពីវៀតណាមហ្នឹងហើយត្រូវបានមនុស្សមួយចំនួនថារដ្ឋាភិបាលសម័យនោះត្រូវបានលើកបន្ទប់ដល់វៀតណាមហ្នឹងគឺបាទបន្ទាត់នយោបាយរបស់កម្ពុជាហ្នឹងគឺជាបន្ទាត់នយោបាយដែលវៀតណាមគោះឲ្យដែរឥឡូវមកដល់ពេលនេះយើងឃើញថាបន្ទាត់នយោបាយត្រូវមានការសន្និដ្ឋានត្រូវបានធ្វើការសន្និដ្ឋានទៀតហើយថាបន្ទាត់នយោបាយរបស់កម្ពុជាទាំងបន្ទាត់នយោបាយការទូតទាំងបន្ទាត់នយោបាយផ្ទៃក្នុងហ្នឹងគឺត្រូវបានទទួលពលពីប្រទេសចិនក៏ប៉ុន្តែអ្វីដែលសំខាន់យើងសង្កេតមើលចេះយើងសង្កេតថាបើយើងទៅមើលលើច្បាប់យើងទៅមើលទៅលើឯកសារគតិយុត្តមួយចំនួនហ្នឹងគឺយើងច្បាស់ណាស់ថាកម្ពុជាគឺជាប្រទេសដែលមានភាពឯករាជ្យបាទម្ចាស់ការខ្លួនឯងធ្វើការសហការដោយស្មើមុខណាមាននយោបាយការទូតដែលមិនចូលប៉ះសម្ព័ន្ធក៏ប៉ុន្តែនៅពេលដែលមានការអនុវត្តជាក់ស្ដែងចាប់ពីឆ្នាំ91មកយើងឃើញថាកម្ពុជាត្រូវបានមតិអន្តរជាតិឬក៏ត្រូវបានជាពិសេសផ្នែករបស់បណ្ដាលោកសេរីនឹងមើលឃើញថាកម្ពុជាហាក់ដូចជាមិនឯករាជ្យដែលរហូតដល់បច្ចុប្បន្ននេះទុនវិនិយោគអីមួយចំនួនហ្នឹងក៏ត្រូវបានទោះបីជាមិនកាត់បន្ថយក៏មិនកើនដែរអ្នកវិនិយោគថ្មីថ្មីចូលមកឲ្យជាដើមអញ្ចឹងហើយខ្ញុំថាវាជាមេរៀនដែរវាជាមេរៀនដ៏សំខាន់ជាពិសេសសម្រាប់រដ្ឋាភិបាលដែលដឹកនាំដោយមនុស្សចំនួនថ្មីថាបទពិសោធន៍ដែលយើងមិនរក្សាមានន័យថាគេចង់ជាពិសេសលោកសេរីហ្នឹងគឺចង់ឲ្យកម្ពុជាហ្នឹងប្រសើរឡើងទេដើម្បីរុញឲ្យកម្ពុជាសហប្រសាឡើងហើយឲ្យកម្ពុជាធ្វើដំណើរបានរយៈពេលវែងហ្នឹងគឺយើងត្រូវឈរទៅលើប្រជាធិបតេយ្យសេរីភូប៉ាដែលមានចែងក្នុងរដ្ឋធម្មនុញ្ញប៉ុន្តែមកដល់ពេលនេះយើងឃើញថាយុទ្ធសាស្ត្រនយោបាយដែលរុញអាណាបកប្រឆាំងឲ្យចេញវិស័យវិនយោបាយកម្ពុជាហ្នឹងបានជាឥទ្ធិពលអវិជ្ជមានច្រើនណាស់សម្រាប់កម្ពុជាដូច្នេះហើយបើសិនជាក្នុងករណីនេះនយោបាយចំនួនថ្មីនយោបាយដែលកំពុងតែដឹកនាំកម្ពុជាបច្ចុប្បន្ននេះជាមនុស្សចំនួនថ្មីរបស់គណៈបកកណ្ដាលអំណាចនឹងអាចដកពិសោធន៍មេរៀនទាំងអស់នេះយកមកដើម្បីកែសម្រួលខ្លះធ្វើម៉េចឲ្យអាចមានលំហក្នុងការប្រកួតប្រជែង
ខ្ញុំជឿថាកម្ពុជានឹងអាចមានស្ថានភាពនឹងណឡើងវិញហើយការវិនិយោគបរទេសណាថែមបូកជាមួយនឹងការវិនិយោគរបស់ចិនហ្នឹងគឺធ្វើឲ្យអាទុនវិនិយោគគេហៅ foreign investment direct investment ហ្នឹង FDI ហ្នឹងវាកាន់តែកើនឡើងវាមានទំហំកាន់តែធំអានេះហើយដែលខ្ញុំជឿថាវាមានផលប្រយោជន៍សំខាន់ណាស់សម្រាប់ពលរដ្ឋខ្មែរនៅក្នុងប្រទេសកម្ពុជាបាទបាទសូមអរគុណបណ្ឌិតសេងសេរីបាទរីករាយណាស់បានជួបជាថ្មីម្ដងទៀតការជួបគ្នាយូរបាទសង្ឃឹមថាយើងនឹងជួបគ្នាជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីលើកក្រោយបាទសូមជូនពរហើយសូមជម្រាបលាត្រឹមប៉ុណ្ណឹងបាទសូមអរគុណបាទសូមអរគុណបាទលោកអ្នកនាងទេសរីជួនជាទីមេត្រីអមាញ់មិញជាកិច្ចសម្ភាសជាមួយនឹងបណ្ឌិតសេងសេរីអ្នកស្រាវជ្រាវអំពីការអភិវឌ្ឍសង្គមនិងលោកសេងវ៉ាន់លីអ្នកតាមដានភូមិសាស្ត្រនយោបាយនៅតំបន់អាស៊ីប៉ាស៊ីហ្វិកបាទហើយនៅចុងក្រោយបាយមិញយើងមានបញ្ហាបច្ចេកទេសដាច់ទំនាក់ទំនងជាមួយនឹងលោកសេងវ៉ាន់លីបាទទៅបាទសូមអរគុណលោកសេងវ៉ាន់លីបាទសូមជូនពរលោកអ្នកនាងជាទីមេត្រីយើងខ្ញុំសូមអរគុណលោកអ្នកនាងដែលបានខិតខំចំណាយពេលវេលាតាមដានស្ដាប់និងទស្សនាកម្មវិធីផ្សាយសារព័ត៌មាន Cambodia Daily តាមបណ្ដាញសង្គម Facebook យើងនឹងវិលមកជួបលោកអ្នកនាងទៀតនៅថ្ងៃស្អែកប្រសិនបើលោកអ្នកនាងមានសំណួរឬយោបល់សូមសរសេរទៅកាន់កម្មវិធីផ្សាយរបស់យើងតាមអាស័យដ្ឋាន www.facebook.com/withoutfearofeverkh សូមជូនពរលោកអ្នកនាងឲ្យបានប្រកបតែសេចក្តីសុខសេចក្តីចម្រើនគ្រប់ទិវារាត្រីសូមជម្រាបលា